សំឡេងព្រះត្រៃបិដកខ្មែរតពលេខ141បឋមបណ្ដាសកេមហាវគ្គោអេវង្សបាសាងភិក្ខវេសុតវាអរិយសាវកោតស្មេងបិនិពន្ធតេតស្មេងបិនិពន្ធន្តោអកេវិរជ្ជតេបកេវហិតស្មេងខានសន្តិភិក្ខវេអេកេសមណៈព្រាហ្មណាបរមតថៈធម្មនិពាទាំងបញ្ញាបេនតេខានអេតតកាំងភិក្ខវេបរមតថៈធម្មនិពាទាំងបញ្ញាបេនតានាំងយៈទីទាំងឆានាំងភាសាយតនានាំងសមុទយញ្ចៈអដ្ឋង្គមញ្ចៈអាសាទាំងចៈអទីនវញ្ចៈនិសរណញ្ចៈយថាភូតាំងវិទិត្វាអនុបាទាវិមោខោអេវង្សវាតឹងខោមៀងភិក្ខវេអេវមេខាយឹងអេកេសមណៈព្រាហ្មណាហសតាតិឆាមុសាអភូតេតៈលេខយោ1មគ្គចុច1អភូតាខានបន្ទាត់ក្រោមមានប៉ុណ្ណេះអភិជាខន្តិអ្នកសមណោគោតមោកាមានៀងបរិញ្ញាំងបញ្ញាបេតេនរូបានៀងបរិញ្ញាំងបញ្ញាបេតេអ្នកវេទនានៀងបរិញ្ញាំងបញ្ញាបេតិតេកាមានញ្ចាហង្ភិក្ខវេបរិញ្ញាំងបញ្ញាបេតមិតពលេខ141ក្នុងបិដកលេខ50បឋមបណ្ណាសកមហាវគ្គមនីលភិក្ខុទាំងឡាយអរិយសាវកអ្នកចេះដឹងកាលឃើញយ៉ាងនេះរមែងនឿយណាយក្នុងពួកសត្វនោះកាលនឿយណាយក្នុងពួកសត្វនោះហើយរមែងមិនត្រេកអរក្នុងរបស់ដ៏ប្រសើរនឹងបាច់ពោលទៅថ្វាយក្នុងរបស់ដ៏ថោកទាបខានមនីលភិក្ខុទាំងឡាយសមណៈព្រាហ្មណ៍ពួកមួយតែងបញ្ញត្តិនៅព្រះនិព្វានដ៏ឧត្តមក្នុងបច្ចុប្បន្នខានមនីលភិក្ខុទាំងឡាយបណ្ដាពួកសមណៈព្រាហ្មណ៍កាលបញ្ញត្តិនៅនិព្វានដ៏ឧត្តមក្នុងបច្ចុប្បន្នការបញ្ញត្តិដ៏ប្រសើរនោះបានដល់ការរួចស្រឡះដោយមិនប្រកាន់ព្រោះដឹងតាមពិតនៅការកើតឡើងផងនៅការរលត់ទៅផងនៅអានិសង្ខផងនៅទោសផងនៅការរលាស់ចេញផងនៃភាសាយតនៈទាំង6មានសមណៈព្រាហ្មណ៍ពួកមួយតែនិយាយបង្កាច់តថាគតដែលពោលយ៉ាងនេះប្រាប់យ៉ាងនេះដោយពាក្យមិនទៀងទាត់មិនពិតជាពាក្យកុហកថាសមណៈគោតមមិនបញ្ញត្តិនៅការកំណត់ដឹងពួកកាមផងមិនបញ្ញត្តិនៅការកំណត់ដឹងពួករូបផងមិនបញ្ញត្តិនៅការកំណត់ដឹងពួកវេទនាផងខានមនីលភិក្ខុទាំងឡាយថាគតបញ្ញត្តិនៅការកំណត់ដឹងលេខយោ1មួយអត្ថកថាកណ្ដងនៅកាមទាំងឡាយបានដោយបឋមឈានខណ្ឌតពលលេខ142សតន្តបិដកេអង្គុត្តរនិកាយាសៈតសកនិបាតោរូបានញ្ចបរិញ្ញាបញ្ញាបេមិវេទនាញ្ចបរិញ្ញាបញ្ញាបេមិតទេវៈធម្មេនិច្ឆាតោនពុតោសេតិភូតោអនុបាទាបរិនិព្វានញ្ញបញ្ញាបេមិតេខណ្ឌខ្សែរឿងលេខ30អេកាំងសមយ៉ាងភគិវាសាវត្ថិយ៉ាងវិហរតិចេតវនេអនាថបណ្ឌិកាសអារាមេខន្តេនខោបណសមយេអ្នករាជាបសេនតិកោសឡោអយោធិកាយៈនិវត្តោហោតេចិត្តសង្គីមោលេខ1មួយអោចុច1មគ្គចុច1វិចិតសង្គីមោខន្តមានបាលីប៉ុណ្ណេះលទ្ធិអធិបាយោខានអដ្ឋខោរាជាបសេនតិកោសឡោយេនីរិមោតេអ្នកបាយាសេយាវតិកាយានេសភូមិយានេអ្នកកានត្វាយា
នេះបច្ចោរោហេតថាបតិកោវៈអារាមៀងបាវិសេខានតេនខោបណសមយេអ្នកសម្បហុលាភិក្ខុអភោកាសេចង្កមន្តេខានអថាខោរាជាបសេនតិកោសឡោជាអ្នកតេភិក្ខុតេនុបសង្កមិឧបសង្កមិត្វាទពលេខ142សតន្តបិតអង្គុត្តរនិកាយទស្សកនិបាតនៅកាមទាំងឡាយផងបញ្ញត្តិនៃការកំណត់ដឹងលេខ1នៅរូបទាំងឡាយផងបញ្ញត្តិនៃការកំណត់ដឹងលេខ2នៅវេទនាទាំងឡាយផងតថាគតមិនមានសេចក្តីស្រីឃ្លានមានទុក្ខរលត់ហើយមានត្រជាក់អាចហើយរមែងបញ្ញត្តិនៅនិព្វានដោយមិនមានសេចក្តីប្រកាន់ក្នុងបច្ចុប្បន្នដូច្នេះខានសារឿងទី30សម័យមួយព្រះដ៏មានព្រះភិទ្ធទ្រង់គង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសិទ្ធិទៀបប្រងសាវត្ថីខានសម័យនោះឯងប្របាទបសេនតិកោសលទ្រង់ត្រឡប់មកពីច្បាំងទ្រង់បានឈ្នះសង្គ្រាមហើយទ្រង់បានតាមព្រះរាជបំណងហើយខានគ្រានោះព្រះបាទបសេនតិកោសលទ្រង់ស្ដេចទៅកាន់អារាមទ្រង់ស្ដេចទៅដោយព្រះរាជាយានកំណត់ត្រឹមទីដែលបរយានទៅបានរួចស្ដេចទ្រង់ចុះអំពីរាជាយានទ្រង់ស្ដេចទៅដោយព្រះបាទទទេចូលទៅកាន់អារាមខានសម័យនោះភិក្ខុទាំងឡាយច្រើនរូបកំពុងចង្ក្រមក្នុងទីវាលខានគ្រានោះព្រះបាទបសេនតិកោសលទ្រង់ក៏ចូលទៅរកភិក្ខុទាំងនោះលុះចូលទៅដល់ហើយកន្លងនៅរូបទាំងឡាយបានដោយអរូបឈានទាំងឡាយខានលេខយង2កន្លងនៅវេទនាដោយអនុបាទានុពាទខណ្ឌបន្ទាត់អត្ថកថាមានបញ្យលប៉ុណ្ណេះទំព័រលេខ143បាណាសកេមហាវគ្គោតេភិក្ខុអេតតវោចៈកហង្គនុខោភន្តេភគវីអេតរហេវិហរតេអរហង្គសមាសម្ពុទ្ធោទស្សនកាមោហេមយ៉ាងភន្តេលេខយង1ភគវន្តังអរហន្តังសមាសម្ពុទ្ធន្តេខណ្ឌអេសោមហារាជៈវិហារោសង្ឃវុតត្វីរោតេនអបសត្តោឧបសង្កមិត្វាអតរមណោអលិនទាំងបវិសិទ្ធ្វាអឧកោសិទ្ធ្វាអកលាំងអកោដេហេវិវៈរិសតេតេភគវាទ្វីរន្តេខណ្ឌអថាខោរាជាបសេនតិកោសឡោយេអ្នកសោវិហារោសង្ឃវុតត្វីរោតេអ្នកអបសត្តោឧបសង្កមិត្វាអតរមណោអលិនទាំងបវិសិទ្ធ្វាឧកោសិទ្ធ្វាអកលាំងអកោដេសិខានវិវៈរិភគវាទ្វីរាំងខានអថខោរាជាបសេនតិកោសឡោវិហារាំងបវិសិទ្ធ្វាភគវៈតោបាទេសុសេតិសានិបតិត្វាភគវៈតោបាទិតិលេខយោ2មុខេអ្នកចៈបរិមោចតេបាណៃហិចៈបរិសម្ពីហតេនិមញ្ញចៈសាវេតេលេខយោ1អោចុច1អេថន្តរេតន្តេបាថោតិសតេខណ្ឌលេខយោ2បាទិតេបាថោមញ្ញេភវយៈខណ្ឌទំព័រលេខ143បឋមបណ្ណាសកមហាវៈបានសួរភិក្ខុទាំងនោះដូច្នេះថាបបិទ្ធព្រះករុណាទាំងឡាយធចម្រើនឥឡូវនេះព្រះដ៏មានព្រះភិក្ខុអរហន្តសម្មាសម្ពុទ្ធស្ដេចគង់នៅក្នុងទីណាបបិទ្ធព្រះករុណាទាំងឡាយដ៏ចម្រើនតបិតយើងខ្ញុំមានប្រាថ្នាចង់គាល់ព្រះដ៏មានព្រះភិក្ខុអរហន្តសម្មាសម្ពុទ្ធខានបបិទ្ធមហារាជវិហារនោះមានទ្វារបិទហើយសូមព្រះអង្គមានព្រះសោសៀងតិចស្ដេចចូលទៅតាមទ្វារនោះកុំរស់រន់ពេកចូលទៅកាន់របៀងសំក្រហេមហើយគោះសន្ទះទ្វារ
ព្រះដ៏មានព្រះភាកនឹងទ្រង់បើកទ្វារថ្វាយព្រះអង្គខានគ្រានោះព្រះបាទបសេនតិកោសលទ្រង់មានព្រះសូរសៀងតិចហើយចូលទៅកាន់វិហារដែលមានទ្វារបិទហើយមិនបានរស់រាន់ហើយទ្រង់ចូលទៅកាន់របៀងហើយក្រហមគោះសន្ទះទ្វារខានព្រះដ៏មានព្រះភាកក៏ទ្រង់បើកទ្វារខានគ្រានោះព្រះបាទបសេនតិកោសលស្ដេចចូលទៅកាន់វិហារក្រាបចុះទៀបព្រះបាទទាំងគូនៃព្រះដ៏មានព្រះភាកដោយព្រះសិស័កហើយជប់នៅព្រះបាទទាំងគូនៃព្រះដ៏មានព្រះភាកដោយព្រះអោផងទ្រង់ច្របាច់ដោយព្រះហោះផងទ្រង់ក្រាបទូលឲ្យជ្រាបព្រះនាមផងថាទំព័រលេខ144សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោរាជាហង្ភន្តេបសេនតិកោសលោរាជាហង្ភន្តេបសេនតិកោសលោតេខានកម្មបណៈត្វងមហារាជាអដ្ឋវសាំងសម្បសមាណោអិមាសមេងសរីរេអេវរូបੰបរមនិបច្ចការੰករោសេមេតោបហារੰឧបៈទាំងសេតិតេខានកតញ្ញុតੰខោអហង្ភន្តេកតវេទិតੰសម្បសមាណោភគវតេអេវរូបੰបរមនិបច្ចការੰករោមិមេតោបហារੰបឧបទាំងសេមិខានភគវិហេភន្តេពហុជនៈហេតាយៈបដិបណ្ណោពហុជនៈសុខាយៈពហុជនៈហេតាយៈអរិយញ្ញាយេលេយោមួយបតថាបេតាយៈទិទាំងកល្យាណធម្មតាយៈកុសលធម្មតាយៈខណ្ឌយ៉ាងបិភន្តេភគវិពហុជនៈហេតាយៈបដិបណ្ណោពហុជនៈសុខាយៈពហុជនៈហេតាយៈអរិញ្ញាយេបតថាបេតាយៈទិទាំងកល្យាណធម្មតាយៈកុសលធម្មតាយៈលយមួយឲ្យចុចមួយមគ្គចុចមួយពហុចនោចនស័កអតិយេញាយេខានបន្ទាត់ក្រោមមានបាលីប៉ុណ្ណេះទពលេខ144សតន្តបិដកអង្គុត្តរនិកាយតសកនិបាតបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជាស្ដេចឈ្មោះបសេនតិកោសលបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជាស្ដេចឈ្មោះបសេនតិកោសលខានបពុតមហារាជព្រះអង្គពិចារណាឃើញនៅអំណាចប្រយោជន៍ដោយបណ្ឌិតទើបធ្វើសេចក្តីគោរពដល់ក្រៃលែងទ្រង់សម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះសរីរៈនេះខណ្ឌបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញកតញ្ញូកតវេទិតាទើបធ្វើសេចក្តីគោរពដល់ក្រៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភាកខណ្ឌបពុតព្រះអង្គដ៏ចម្រើនតបិតព្រះដ៏មានព្រះភាកប្រតិបត្តិដើម្បីប្រយោជន៍ដល់ជនច្រើនព្រះអង្គទ្រង់តាំងទុកនៅអរិយញាណទាំងឡាយលេខយោង1អដ្ឋកថាថាមគ្គប្រកបដោយវិបស្សនាខណ្ឌគឺកល្យាណធម៌និងកុសលធម៌ដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីប្រយោជន៍ដល់ជនច្រើនខណ្ឌបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភាកទ្រង់ប្រតិបត្តិដើម្បីប្រយោជន៍ដល់ជនច្រើនព្រះអង្គទ្រង់តាំងទុកនៅអរិយញ្ញាណទាំងឡាយគឺកល្យាណធម៌និងកុសលធម៌ដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីប្រយោជន៍ដល់ជនច្រើនដោយអំណាចនៃប្រយោជន៍ណាទពលេខ145បឋមបណ្ណាសកេមហាវគោអិទាំបិខោអហង្ភន្តេអដ្ឋវសាំងសម្បសមាណោភគវតេអេវរូបੰបរមនិបច្ចការੰករោមិមេតោបហារੰឧបទាំងសេមិខានបណចៈប្រាំងភន្តេភគវាសីលវាពុទ្ធៈសីឡោអរិយៈសីឡោកុសលៈសីឡោក
ុសលៈសីលេដសមានាកតោខានយ៉ាងបិភន្តេភគវិសីលវិពុទ្ធសីលោអរិយសីលោកុសលៈសីលោកុសលៈសីលេដសមានាកតោអ៊ីទាំបិខោអហង្ភន្តេអដ្ឋវសង្ឃសម្បសសមានោភគវតេអេវរូបង្បរមៈនិបច្ចការង្ករោមិមេតោបហារង្គឧបទាំងសេមិខានបណច្ចបរង្ភន្តេភគវាទីករតាំងអរញ្ញវណបដ្ឋានិបន្តានិសេនាសនានិបដិសេវតេខានទំព័រលេខ145បឋមបណាសកមហាវគ្គបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើសេចក្តីគោរពដ៏ក្រៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភាកខានបពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភាកព្រះអង្គមានសិលមានសិលចម្រើនហើយមានសិលដ៏ប្រសើរមានកុសលសិលបញ្ចូលថ្មីសិលល្អបាត់ប្រកបដោយកុសលសិលប្រកបដោយកុសលសិលយោងមួយខានអត្ថកថាថាសិលមិនមានទោសខានបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភាកមានសិលមានសិលចម្រើនហើយមានសិលដ៏ប្រសើរមានកុសលសិលកុសលសិលប្រកបដោយកុសលសិលដោយអំណាចនៃប្រយោជន៍ណាបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្រៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភាកខានបពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភាកព្រះអង្គគង់នៅក្នុងព្រៃទ្រង់គប់រកសេនាសនៈដ៏ស្ងាត់តាំងនៅក្នុងព្រៃជិតនឹងព្រៃឆ្ងាយអស់កាលយូរខានទំព័រលេខ146សតន្តបិដកេអង្គុត្តរនិកាយសៈទស្សកនិបាតោយ៉ាងបិភន្តេភគវាទីករតាំងអរញ្ញកោអរញ្ញវណបដ្ឋានិបន្តានិសេនាសនានិបដិសេវតេអ៊ីទាំបិខោអហង្ភន្តេអដ្ឋវសង្ឃសម្បសសមានោភគវតេអេវរូបង្គបរមៈនិច្ចការង្ករោមិមេតោបហារង្គឧបទាំងសេមិខានបណច្ចបរង្គភន្តេភគវាសន្តថោឥតរិតរៈចេវរៈបណ្ឌបាតៈសេនាសនៈគិលានាបាច់យៈភេសាជ្ជបរិខារេណខានយ៉ាងបិភន្តេភគវាសន្តថោឥតរិតរៈចេវរៈបណ្ឌបាតៈសេនាសនៈគិលានាបាច់យៈភេសាជ្ជបរិខារេណឥតអំពេខោអហង្ភន្តេអដ្ឋវសង្ឃសម្បសសមានោភគវតេអេវរូបង្គបរមៈនិបច្ចការង្គករោមិមេតោបហារង្គឧបទាំងសេមិខានបណច្ចបរង្គភន្តេភគវាអាហុណាយោបាហុណាយោតេខេណាយោទពលេខ146សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភាកព្រះអង្គគង់នៅក្នុងព្រៃទ្រង់គប់រោគសេនាសនៈស្ងាត់ដែលតាំងនៅក្នុងព្រៃជិតនិងព្រៃឆ្ងាយអស់កាលយូរដោយអំណាចនៃប្រយោជន៍ណាបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្រៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភាកខណ្ឌបពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភាកទ្រង់សណ្ដោសដោយចៃវរបណ្ឌបាតសេនាសនៈគិលានបច្ច័យភេសជ្ជៈបរិក្ខាតាមមានតាមបានខានបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភាកទ្រង់សណ្ដោសដោយចៃវរបណ្ឌបាតសេនាសនៈនិងគិលានបច្ច័យ
ភេសជ្ជៈបរិខាតាមមានតាមបានដោយអំណាចនៃប្រយោជន៍ណាបើពុតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដល់ក្រៃលែងសម្ដែងកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភិក្ខុខាន់បពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភិក្ខុព្រះអង្គគួរទទួលនៅចតុបច្ច័យដែលគេនាំមកបូជាគួរទទួលនៅទៀនដែលគេតាក់តែងដើម្បីភៀវគួរទទួលនៅអធិណាទៀនទំព័រលេខ147បឋមបណ្ណាសកេមហាវគ្គអញ្ជលិករណីយោអនុត្តរង្គបញ្ញៈខេតាំងលោកាសៈខាន់យម្បិភន្តេភគវាអាហុណាយោបាហុណាយោតេខេណាយោអញ្ជលិករណីយោអនុត្តរង្គបញ្ញៈខេតាំងលោកាសៈអ៊ីទំបិខោអាហង្ភន្តេអថវសង្ឃសម្បសមាណោភគវតេអេវរូបង្គបរមៈនិបច្ចការង្គការោមិមេតោបហារង្គឧបទាំងសេមិខាន់បណ្ណចៈបរាំងភន្តេភគវីជាយ៉ាងកថាអភិសាលេខកាចេតោវិចារណៈសម្បាយាលេខយោង1សយថៃទាំងអបិច្ឆកថាសន្តុទ្ធិកថាបវិវេកកថាអសង្ខសកកថាវិរិយារម្ភកថាសីលកថាសមាធិកថាបញ្ញាកថាវិមុតតិកថាវិមុតតញ្ញានទស្សនកថាអេវរូបាយៈលេខ2កថាយៈនិកាមលាភីអកិច្ឆលាភីអកសិរលាភីខានយ៉ាំបិភន្តេភគវីយាចាងកថាអភិសាលេខេកាចេតោវិចរណៈសម្បាយាសយដ្ឋៃទាំងអបិច្ឆកថាបេលេខយោង1ឲ្យចុច1មគ្គចុច1វិវរណៈសម្បាយាខានលេខយោង2ឲ្យចុច1អេវរូបយាខានបន្ទាត់ក្រោមមានបាលីក្នុងលេខយោងប៉ុណ្ណេះទំព័រលេខ147បឋមបណ្ណាសកមហាវគ្គគួរតល់អញ្ជលិកាមជាបញ្ញាខេតតប្រសាររបស់សត្វលោកខានបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខុព្រះអង្គគួរទទួលនៅចតុបច្ច័យដែលគេនាំមកបូជាគួរទទួលនៅទៀនដែលគេតាក់តែងដើម្បីភ្ញៀវគួរទទួលនៅតេខេណាទៀនគួរដល់អញ្ជលិកម្មជាបញ្ញាខេតដ៏ប្រសើររបស់សត្វលោកដោយអំណាចនៃប្រយោជន៍ណាបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្រៃលែងសម្ដែងកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភិក្ខុខាន់បពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភិក្ខុព្រះអង្គបានតាមប្រាថ្នាបានដោយមិនលំបាកបានដ៏ងាយនៅកថាមានសភាពយ៉ាងនេះដែលជាកថាដ៏ផូរផង់ដ៏ក្រៃលែងជាទីសប្បាយនៃការត្រាច់ទៅនៃចិត្តគឺអបិច្ឆកថាសន្តុទ្ធិកថាវិវេកកថាអសង្សកកថាវិរិយារម្ភកថាសីលកថាសមាធិកថាបញ្ញាកថាវិមុតតិកថាវិមុតតញ្ញានទស្សនកថាខណ្ឌបពុតព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខុព្រះអង្គបានតាមប្រាថ្នាបានដោយមិនលំបាកបានដោយងាយទៅកថាមានសភាពយ៉ាងនេះដែលជាកថាផលផងដ៏ក្រៃលែងជាទីសប្បាយនៃការត្រាច់ទៅនៃចិត្តគឺអបិច្ឆកថាបេទំព័រលេខ148សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោវិមុតតញ្ញានទស្សនកថាអេវរូបាយកថាយៈនិកាមលាភីអកិច្ឆលាភីអកសិរលាភីអ៊ីទំបិខោអហង្ភន្តេអថវសម្បសមាណោភគវតេអេវរូបង្គបរមៈនិបច្ចការង្គការោមិ
មេតោបហារាងឧបទាំងសេមិខានបណចៈប្រាងប្រានទេភគិវៀចតនញឈាននានាងអភិចេតសិកាញាងទិដ្ឋធម្មសុខវិហារាញាងនិកាមលាភីអកិច្ចលាភីអកសិរលាភីខានយ៉ាំបិភន្តេភគិវៀចតនញាងឈាននានាងអភិចេតសិកាញាងទិដ្ឋធម្មសុខវិហារាញាងនិកាមលាភីអកិច្ចលាភីអកសិរលាភីអ៊ីតាមបិខោអហង្ខន្តេអដ្ឋវសង្ឃសម្បសមាណោភគិវៈតេឯបរូបង្គបរមនិបច្ចការង្ករោមិមេតោបហារង្គឧបទាំងសេមិខានបណចៈប្រាំងភន្តេភគវាអនេកវិហេតាំងពពេនិវាសាងអនុសារតេតពលេខ148សតន13ដកអង្គុត្តរនិកាយទស្សកនិបាតវិមតញ្ញានទស្សនកថាដោយអំណាចនៃប្រយោជន៍ណាបបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្តៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភាកខណ្ឌបបពុតព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភាកព្រះអង្គបានតាមប្រាថ្នាបានដោយមិនលំបាកបានដោយងាយនៅឈានទាំង4ដែលប្រព្រឹត្តទៅក្នុងចិត្តដ៏ថ្លៃថ្លាជាគ្រឿងនៅជាសុខក្នុងបច្ចុប្បន្នខានបបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភាកព្រះអង្គបានតាមប្រាថ្នាបានដោយមិនលំបាកបានដោយងាយនៅឈានទាំង4ដែលប្រព្រឹត្តទៅក្នុងចិត្តដ៏ថ្លៃថ្លាជាគ្រឿងនៅជាសុខក្នុងបច្ចុប្បន្នដោយអំណាចនៃប្រយោជន៍ណាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្រៃលែងសម្ដែងនូវកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះធម៌ព្រះដ៏មានព្រះភាកខានបបិទ្ធព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភាកព្រះអង្គរលឹកឃើញនៅជាតិដែលព្រះអង្គធ្លាប់អាស្រ័យនៅក្នុងកាលមុនជាច្រើនជាតិទំព័រលេខ149បឋមបណ្ណាសកេមហាវគោសយថៃទាំងឯកំបិជាតែងទ្វេបិជាតិយោតៃសោបិជាតិយោចតាសោបិជាតិយោបញ្ចបិជាតិយោតសបិជាតិយោវិសំបិជាតិយោតែងសំបិជាតិយោចតតល័យសំបិជាតិយោបញ្ញាសំបិជាតិយោជាតិសតំបិជាតិសហសំបិជាតិសតសហសំបិអនេកេបិសង្វតកបិអនេកេបិវិវតកបិអនេកេបិសង្វតវិវតកបិអមតរាសង្ឃអេវង្គនិមោអេវង្គគោតោអេវង្គវណ្ណោអេវមេហារោអេវង្គសុខៈទុក្ខបដិសង្ឃវេទីអេវមេយុបរិយន្តោសោតតោចុតោអមតរៈឧបបាទង្គអតត្រាបាសង្ឃអេវង្គនិមោអេវង្គគោតោអេវង្គវណ្ណោឯវមេហារោឯវង្សុខៈទុក្ខបដិសង្ឃវេទីឯវមេយុបរិយន្តោសោតតោចុតោឥទ្ធុបបណ្ណោឥទ្ធុបបណ្ណោតេដែលយងមួយខានអិតិសាការាំងសឧទេសាំងអនេកវិហេតាំងពពេទិវាសាំងអនុសរតេខានដែលយងមួយឲ្យចុចពួយមគ្គចុចមួយឥទ្ធុបបណ្ណោតេខានទពលេខ149បឋមបណ្ណាសកមហាវគ្គគឺរលឹកបានមួយជាតិរលឹកបានមួយជាតិខ្លះ2ជាតិខ្លះ3ជាតិខ្លះ4ជាតិខ្លះ5ជាតិខ្លះ10ជាតិខ្លះ20ជាតិខ្លះ30ជាតិខ្លះ40ជាតិខ្លះ50ជាតិខ្លះ100ជាតិខ្លះ1000ជាតិខ្លះ100000ជាតិខ្លះរលឹកឃើញបានច្រើនសង្វត្តកម្មខ្លះច្រើនវិវត្តកម្មខ្លះច្រើនសង្វត្តវិវត្តកម្មខ្លះដូច្នេះថាអាត្មាអញនៅ
ក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកូតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះលុះអាត្មាអញនោះចត់ចាអត្តភាពនោះហើយបានទៅកើតក្នុងភពឯណោះដែលទៅកើតក្នុងភពនោះមានឈ្មោះយ៉ាងនេះមានកូតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះលោកអាត្មាអញនោះឈុតចាកអត្តភាពនោះហើយមកកើតក្នុងភពនេះខានព្រះមានព្រះភិក្ខុព្រះអង្គទៅលើកឃើញជាតិដែលព្រះអង្គធ្លាប់អាស្រ័យនៅក្នុងកាលមុនបានច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទេសដោយប្រការដូច្នេះខានទំព័រលេខ150កុតសុតន្តបេដកេអង្គុត្តរនិកាយសៈតសកនិបាតោយំបិភន្តេភគវិអនេកវិហេតังពពេទិវាសង្ឃអនុសរតិសយថិទាំងឯកម្ពេជាតែងធ្វើបិជាតិយោបេឥតិសាការังសឧទេសង្ឃអនេកវិហេតังពពេទិវាសង្ឃអនុសរតិឥតិអំបិខោអហង្ភន្តេអដ្ឋវសង្ឃសម្បសសមាណោភគវតេឯវរូបังបរមៈនិបច្ចការังករោមិមេតោបហារាងឧបទាំងសេវិខានបុណចៈបរាំងភន្តេភគវីតពេនចៈខោណាវិសុទ្ធិនេអតកន្តមនុសកេនៈសតេបសតេវជ្ជមាណេឧបបច្ចមាណេហៃណេបណៃតេសវណ្ណេទុព្វញ្ញេសុគតេទុគតេយថាកម្មូបកេសតេបជាទេតេឥតមេវតភូនតោសត្តាកាយតិចរិតេអ្នកសមញ្ញាកតោវេជ័យទុច្ចរិតេអ្នកសមញ្ញាកតាមនោទុច្ចរិអ្នកសមញ្ញាកតាអរិយាណង ឧបវាទកាមច្ឆាទិដ្ឋិកាមច្ឆាទិដ្ឋិកាមសមាទិនេតេកាយសៈភេទាបរមរណាអបាយ៉ាងទុក្ខតេងវិនិបាតាំងនិរិយ៉ាងឧបបាណាទំព័រលេខ150កុតសតន្តបិដកអង្គុត្តរនិកាយទសកនិបាតបបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភិក្ខុទ្រង់រលឹកឃើញនៅជាតិដែលព្រះអង្គធ្លាប់អាស្រ័យនៅក្នុងកាលមុនជាច្រើនជាតិគឺរលឹកឃើញបានជាតិខ្លះពីជាតិខ្លះពេលរលឹកឃើញនៅជាតិដែលព្រះអង្គធ្លាប់អាស្រ័យនៅក្នុងកាលមុនបានច្រើនជាតិព្រមទាំងអាការៈទាំងឧទេសដូច្នេះថយអំណាចនៃប្រយោជន៍ណាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គពិចារណាឃើញនៅអំណាចនៃប្រយោជន៍នេះឯងទើបធ្វើនៅសេចក្តីគោរពដ៏ក្រៃលែងសម្ដែងកិរិយារាប់អានប្រកបដោយមេត្តាមានសភាពយ៉ាងនេះចំពោះព្រះដ៏មានព្រះភិក្ខុខណ្ឌបបិទ្ធព្រះអង្គដ៏ចម្រើនមួយទៀតព្រះដ៏មានព្រះភិក្ខុមានចក្ខុទិព្វដ៏បរិសុទ្ធកន្លងបងចក្ខុរបស់មនុស្សធម្មតាទ្រង់ឃើញសត្វទាំងឡាយដែលឈប់ដែលចាប់បដិសន្ធិជាសត្វថោកទាបនិងឧត្តមមានសម្បុរល្អនិងសម្បុរអាក្រក់ទៅកាន់សុគតិនិងទុគតិដឹងច្បាស់នៅពួកសត្វដែលអន្ទោលទៅតាមកម្មថាអើណោសត្វទាំងនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវចីទុច្ចរិតប្រកបដោយមនោទុច្ចរិតជាមច្ឆាទិដ្ឋិតេះឌៀលពួកអរិយបុគ្គលប្រកាន់មាំនៅកម្មជាមច្ឆាទិដ្ឋិសត្វទាំងនោះលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតក្នុងអបាយទុគតិវិនិបាតនរោ